ំលេងជួងនោះម៉ៃស្វាយ៉ាងម៉េចតែអឺរត់សាប់ទៅទុំជាអឺមនុស្សអត់ឃើញអូយអូយលុយឆ្លុយនឹងកុំកាដែរសោះលោកជាអ្នកណាលោកជាអ្នកណាលោកជាអ្នកណាមើលនេះរត់សាប់ទៅចាំមិនហើយប្រសាឡើងទៅទីពួកយើងឆាប់រកវិធីឆាចេញពីទីនេះទៅប្របោហាព្រះអង្គព្រះអង្គមិនអីទេព្រះអង្គមានរបួសជួយទីវាទៅនៅឯអង្គអីទៀតត្រាំបន្តិចណាព្រះបោបានណា
ទីនេះប្រកាសជាមានច្រកសំងាត់អាចទម្លុះចេញទៅផ្លូវផ្សេងពួកយើងសាមមើលទៅព្រះអាទិត្យសំងាត់ព្រះច័ន្ទសំងាត់បាក់រណាំងការពារទាំង3ព្រះអាទិត្យព្រះច័ន្ទសំងាត់បាក់បួនការពារទាំង3ខ្ញុំជឿអង្កាត់ជាន្ទះនៃរដីជាន្ទះអត់ដល់កាជិនតាក់បានតែនៅត្រង់ណាទៅតែច្រាក់សឹងណែណាទៅយំអីទៅវិញយើងឲ្យម្ដាមទៀតម្នៃទីត្រង់នោះគឺជាច្រកសឹងមើលថែខ្លួនឲ្យល្អហាមបំផ្លាញច្រកសឹងនេះពួកគេរកច្រកចូលខែងហើយឈឺយិនជឿត្រពោគេស្នាក់ប្រាប់ខ្ញុំម្ចាស់ថាឃាតករនៅទីនេះឃាតករឃាតករអីទៅអ្នកមិញឆៃស្លាប់ហើយយិនជឿប្រាប់ថាឃាតករលាក់ខ្លួននៅទីនេះឬមួយក៏នាងមិនកើតមកទីពួកជើងក៏ជន់តែមិនណៃថាម៉េចទៅកដូបចាំចម្រិតសិតចាំនៅពីក្រោយខ្នងពួកយើងឆាប់ចាក់ចេញទៅព្រះអង្គយានជឿមិនតាន់សម្រាប់ខ្ញុំម្ចាស់តែម្យ៉ាងទៀតពេលដែលមានឱកាសល្អព្រះអង្គឆាប់រត់ទៅចាំខ្ញុំម្ចាស់ជួយពៀពេលឲ្យទីនេះប្រកាសជាមានកលយុនជាខាងនោះទីប្រកាសជាមានច្រកចេញពួកយើងរមើលសិនទៅគ្រប់គ្នាឆាប់មកនេះបាត់គាត់អេប្រយ៉ាងលូអ៊ីប្រយ៉ាងនេះមិនអីទេមែនទេខ្ញុំម្ចាស់មិនអីទេអ
មានតែមនុស្សបែបនេះប៉ុណ្ណោះក្នុងគ្រាអាសន្នព្រមទទួលផ្លែដាវជំនួសព្រះអង្គព្រមស្លាប់ជំនួសព្រះអង្គបានចាំមើលរបួសដែរទេគ្រាឡើងសិនទៅប្រប៉ានាំគ្នាថយក្រោយបាទមកឃើញមានមនុស្សផងឯណាមនុស្សច្រកសំងាត់តំលោះតាណាមិនដឹងនោះទេមើលទៅត្រង់នោះសិនទៅតោះតាកំលឺអាកំបាំងនៅកន្លែងណាអញ្ចឹងសាប្រិកាម្ចាស់បន្ទាយរកមិនឃើញមនុស្សនោះទេរកអត់ឃើញមនុស្សទេបាញ់អញ្ចឹងខ្មោចជាអ្នកគោះជួងមែនទេមនុស្សមិននៅទីនេះទេប៉ុន្តែកលឹះយន់ណៃតោះបិចជាជិះជ្រៃប៉ុណ្ណាក៏ត្រូវតែរកឲ្យឃើញដែរទទួលមជាព្រះអង្គខាងនេះយ៉ាងផងព្រះអង្គព្រះអង្គខ្ញុំចេះតែមកលេងរួចហើយសំសម្រាប់មិនតិចសិនឆាប់ឡើងក្រឡើងមុននេះផឹកថ្នាំនោះរួចមានអារម្មណ៍ថាងុយណាសំសម្រាប់មួយផ្លែសិនមានអ្នកកណ្ដាលរោងផ្លែដាវចំនួនយើងបើអញ្ចឹងយើងទៅដល់របៀបណាទៅខ្ញុំម្ចាស់សម្រាប់តែមួយផ្លែប៉ុណ្ណោះតែមួយផ្លែគឺអស់អីហើយមួយផ្លែអស់អីហើយណាយប់រងមើលទៅបរិវេណជុំវិញនេះគ្មានគ្រោះថ្នាក់នោះទេពួកយើងសម្រាប់ត្រង់នេះសិនទៅអរប្រគុណព្រះអង្គប៉ុន្តែនិយាយតែផ្លែកណាស់មុននេះជាអ្នកណាតែតាអ្នកណាតើគឺជាអ្នកកោះជួងតាអ្នកណាជាអ្នកដោះលែងពួកយើងចេញមកបាទដឹងត្រូវអរគុណម្នាក់នោះគេធ្វើបាបនេះស្ទើរតែយកជីវិតមកវិញមិនបាននៅថាចង់អរគុណគេទៀតមិនមែនពួកយើងត្រូវគេដោះលែងចេញមកឲ្យមែនទេម្យ៉ាងទៀតគឺពួកយើងជាអ្នកសម្រុកចលអីចឹងផាំងដល់ខ្លួនឯងចំណែកពួកគេត្រាប់តកាពីខ្លួនប៉ុណ្ណោះបុតរបស់ឋានសួគ៌នៅដំណាក់ចាស់របស់ព្រះនាងប៉ុន្តែបែរជាមកជួបអាវុធសំងាត់ជាច្រើនបែបនេះនេះគឺថាត្រឹមត្រូវដែរទេមួយកន្លែងពីរកន្លែងបងវិញបងវាន់អស់ហើយបន្ទាយលេងអុកតាមពិតមានប្រមាណកន្លែងទៅដែលយើងមិនទាន់ដឹង
ក្រោយពេលយានជឺប្រាប់នាងថាអ្នកដែលសម្លាប់មីងឆៃគឺអ៊ីជឹងហ្វាងគេប្រាប់ទៀតថាអាអ៊ូច្បាស់ជាមានអ្នកបញ្ជាអាអ៊ូមិនខានអ្នកដែលជួយអាអ៊ូនៅឆ្នាំនោះបញ្ជូនអាអ៊ូចូលពេងបង្ខំឲ្យអាអ៊ូលួចធ្វើឃាតមានចេតនាអាក្រក់លាក់បំពួនព្រះអង្គហេតុអីបានចាំប្រមឲ្យខ្ញុំម្ចាស់តាមសើបរឿងដែរអាអ៊ូព្រមទាំងឃាតករលួចធ្វើឃាតព្រះអង្គផងដែររឿងមួយព្រះអង្គមិនខ្វល់ពីរឿងនេះនោះទេតាមសើបរឿងចេញអ៊ូអាចពាក់ព័ន្ធដល់រឿងចាស់ចាស់កាលពី8ឆ្នាំមុនចឹងអ៊ូកាលប្រតែខ្ញុំគឺជាអ្នកដោះលែងគេកាលពីឆ្នាំនោះព្រះអង្គគឺជាអ្នកដោះលែងអ៊ូមែនទេបាញ់ចាំងព្រះអង្គគឺជាអ្នកដែលបញ្ជូនអ៊ូឲ្យចូលវាំងរឿងនេះមិនមែននោះទេខ្ញុំមិនដឹងថាអ៊ូត្រឡប់មករកកន្លែងដើមទីមិនចឹងអ្នកដតីប្រាប្រាត្រេះអ្នកដតីប្រាប្រាអញ្ចឹងម្នាក់នោះគឺជាអ្នកណារឿងនាងមិនគួរដឹងនាងកំសួរអីដឹងកាន់តែច្រើននាងស្លាប់កាន់តែឆាប់ហានៅថៃងុយដេកដសាផឹកថ្នាំទៀនក្មៃល្ងងThank you.